អាសនធំស្ត្រីនគរបាលម្នាក់ទៅចូលរួមមង្គលការនៅព្រៃវែងមកវិញតេស្តវិជ្ជមានកូវីដបានប៉ះពាល់ដល់មនុស្សជាង40នាក់បងប្អូនជាទីគោរពរាប់អានបាទនេះគឺជាមន្ត្រីនគរបាលមួយរូបបាទដែលមានវិជ្ជមានកូវីដ19បើសិនជាបងប្អូនបានប៉ះពាល់ដល់ប្រយោលឬផ្ទាល់សូមបងប្អូនទៅពិនិត្យសុខភាពរបស់ខ្លួនដោយយកកំហាបាទធ្វើតេស្តបាទរោគមេរោគកូវីដ19នឹងបាទធ្វើចក្រតាលេខសាឲ្យបានត្រឹមត្រូវដើម្បីការពារកុំឲ្យមានការឆ្លងរីករាលដាលចូលសហគមន៍របស់ពុកម៉ែបងប្អូនពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាទដែលគាត់បានទៅចូលរួមអញ្ជើញនៅក្នុងពិធីមង្គលការមួយនៅក្នុងខេត្តព្រៃវែងបាទនៅពេលថ្មីថ្មីហើយទើបតែតេស្តរកឃើញថាគាត់មានផ្ទុកនៃជំងឺកូវីដ19ដែលជាជំងឺមួយមានការកាចសាហាវហើយឆ្លងបាទរីករាលដាលលឿននឹងឆាប់រហ័សនោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ស្ត្រីនគរបាលមួយរូបដែលបានឆ្លង COVID នៅក្នុងព្រឹត្តិការណ៍សាគម20កុម្ភៈបានចូលរួមមង្គលការមួយកន្លែងស្ថិតនៅក្នុងភូមិទួលសង្កែតតឹងបាឃុំជាចស្រុកបាកំចៃមៀកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2020កន្លងទៅនេះស្ត្រីរូបនោះឈ្មោះបាឡូសផអាយុបា35ឆ្នាំស្នាក់នៅខុនដូ Skyline បាដូមីកតេសឃើញវិជ្ជមាន COVID នៅក្នុងថ្ងៃទី21ខែកុម្ភៈឆ្នាំ2021បច្ចុប្បន្នកំពុងតែសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលជាតិប្រឆាំងរោគរបេងរាជធានីភ្នំពេញអញ្ញាធរខេត្តព្រៃវែងរកឃើញអ្នកពាក់ព័ន្ធនឹងស្ត្រីខាងលើដោយផ្ទាល់នឹងប្រយោលចំនួន41នាក់បើយកកំហាពីនិតនឹងធ្វើចក្រតាលេខសាក14ថ្ងៃផងដែរដូច្នេះបងប្អូនទាំងឡាយបាទដែលនៅក្នុងសកម្មភាពក៏ដូចជាកម្មវិធីមង្គលការមួយដែលមានវត្តមានរបស់ស្ត្រីរូបនេះដែលស្ថិតនៅក្នុងភូមិឃុំខាងលើបាទសូមមេត្តាប្រុងប្រយ័ត្នឲ្យមែនតែនតាមបីការពារកុំឲ្យមានការរៀលដាននឹងឆ្លងបាទចំពោះជំងឺនេះបងប្អូនត្រូវពាក់ម៉ាស់បាទពេលក្អកកណ្ដាស់ត្រូវយកបាទក្រមាខ្ទប់មាត់ឬកែងដៃខ្ទប់មាត់ឬមួយបាទលាងអាកុលនឹងសាប៊ូឲ្យបានទៀងទាត់បាទនឹងឲ្យបានញឹកញាប់ដើម្បីការពារកុំឲ្យឆ្លងនឹងរីករាលដាលនៃជំងឺនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like